ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបស្ងោរស្ពៃជ្រក់ជាមួយនឹងឆ្អឹងជំនីជ្រូកយើងចាមុននឹងមកពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe Channel YouTube របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាឥឡូវកុំខាត់ពេកជួយមកពីរបៀបធ្វើទាំងអស់គ្នាចាចំពោះយើងស្ពៃជ្រក់យើងកាត់វាអញ្ចឹងមកហើយឆ្អឹងជំនីជ្រូកយើងកាត់វាជាកង់ទូទៅបែបហ្នឹងមកចាជាការស្រេចឥឡូវយើងចាប់ផ្ដើមធ្វើការដាក់ដាំទឹកដើម្បីស្លយើងចាឥឡូវទឹកយើងចាប់ផ្ដើមពុះហើយចាបន្ទាប់ពីទឹកយើងពុះយើងចាប់ផ្ដើមចាក់ទឹកត្រីចូលមកចាយើងចាក់ទឹកត្រីយើងចូលមកចាបន្ទាប់ពីយើងចាក់ទឹកត្រីចូលរួចហើយចាប់ផ្ដើមដាក់ប៊ីចេងហើយយើងដាក់ស្ករចាស្ករខ្ញុំដាក់ចំនួន2ស្លាបព្រាចូលហ្នឹងមកចាបន្តទៅចាប់ផ្ដើមដាក់ឆ្អឹងជំនីជ្រូកយើងដាក់ចូលមកដើម្បីឲ្យវាចូលជាតិសាច់យើងចូលជាតិជាមួយនឹងទឹកស្លយើងហ្នឹងចាបន្តធ្វើការកូរវាបន្តិចទៀតមកចឹងយើងទុកវាឲ្យពុះសិនចាឥឡូវទឹកស្លយើងបានពុះហើយអញ្ចឹងយើងអាចចាប់ផ្ដើមធ្វើការបង់បន្លែស្ពៃជ្រក់យើងនឹងចូលមកចាបន្ទាប់យើងបង់ស្ពៃជ្រក់ចូលrồiយើងចាប់ផ្ដើមទុកវាឲ្យពុះសិនមកចាឥឡូវស្ពៃជ្រក់យើងស្ងោរស្ពៃជ្រក់យើងបានរួចរាល់ហើយយើងចាប់ផ្ដើមធ្វើការដួសដាក់ចានយើងមកចាយើងធ្វើការដួសដាក់ចូលចានក្រុងយើងសិនមកដួសដាក់ចូលចានយើងបានពេញហ្នឹងមកចាបន្ទាប់ពីចានយើងដួសរួចរាល់ហើយយើងចាប់ផ្ដើមមកធ្វើការហាន់ស្លឹកខ្ទឹមយើងដើម្បីយើងមកដាក់រោយពីលើវាចាឥឡូវស្លឹកខ្ទឹមយើងបានចាប់ផ្ដើមហាន់ធ្វើការហាន់រួចរាល់ហើយចឹងបន្ទាប់ពីយើងហាន់រួចរាល់យើងចាប់ផ្ដើមមកយកវាមកដាក់រោយពីលើនឹងស្លយើងហ្នឹងចាឥឡូវយើងយកស្លឹកខ្ទឹមមករោយពីលើវិញជាការស្រេចចាឥឡូវសម្លស្ងោរស្ពៃជ្រក់ជាមួយឆ្អឹងជំនីជ្រូកយើងបានធ្វើការរួចរាល់ហើយបងប្អូនអាចសាកទៅធ្វើនៅផ្ទះបានចាវិធីនេះស្រួលមែនតើចាបើសិនជាមានសំណួរចម្ងល់អីអាចខមមិនខាងក្រោមវីដេអូនេះបានចាជាចុងក្រោយបងប្អូនកុំភ្លេចសូមជួយចុច like share និង subscribe Channel YouTube របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាជាចុងក្រោយសូមគោរពជូនពរដល់បងប្អូនសុខភាពល្អរកស៊ីមានបានហើយសុខសុវត្ថិភាពប្រកបដំណើរទៅណាមកណាសូមឲ្យសុវត្ថិភាពទាំងទៅទាំងមកផងដែរចាជាចុងក្រោយសូមអរគុណសូមជម្រាបលា